ខ្ញុំបកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពសូមនមស្ការបកុនចាស់គ្រប់អង្គនិងសូមជម្រាបសួរបងប្អូនប្រិយមិត្តសាវនិកជនទាំងអស់ជាទីស្រឡាញ់រាប់អាននៅក្នុងថ្ងៃនេះគឺថ្ងៃពុហស13កើតខែមិញឆ្នាំកុលអក្សសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី26ខែកុម្ភៈឆ្នាំ2020មានន័យថាយើងនៅសល់តែ2ថ្ងៃទៀតទេ2រាត្រីទៀតទេយើងនឹងដល់ថ្ងៃ15កើតខែមិញដែលជាទិវាមួយដ៏សំខាន់នៅក្នុងពុទ្ធសាសនាក៏ដូចជាសំខាន់សម្រាប់ពុទ្ធសាសនិកជននៅទូទាំងពិភពលោកជាពិសេសពុទ្ធសាសនិកជនខ្មែរដែលតែងតែប្រពធ្វើនៅកម្មវិធីមិញកបោជាកម្មវិធីពោជ័យជីវិតផ្សាយចេញអំពីស្ថានីយ៍វិទ្យុចំនួន5ទី1វិទ្យុFM 87.7 MHz ភ្នំពេញទី2វិទ្យុទន្លេ FM 102.5 MHz សៀមរាប3វិទ្យុសុខា FM 89.3 MHz តាកែវ4វិទ្យុសិទ្ធពលី FM 103 MHz កំពតហើយនិងចុងក្រោយទី5វិទ្យុអមទូវី FM 93.7 MHz ខេត្តត្បូងឃ្មុំជាមួយគ្នានោះយើងមាន live តាមរយៈ page Facebook ដែលមានឈ្មោះថាកម្មវិធីពោជ័យជីវិតនិងមាននៅក្នុង channel YouTube ដែលមានឈ្មោះថាពោជ័យកម្មវិធីពោជ័យជីវិតដូចគ្នាហើយប្រធានបទនៅក្នុងរាត្រីនេះយើងនឹងជជែកអំពីបញ្ហាទូទៅបន្តដូចពីម្សិលមិញអញ្ចឹងហើយវាខមមិននៅក្នុងកម្មវិធីគឺបដិយគុណខមមិនលឿមហើយមានខ្ញុំបកកណ្ដាខ្ញុំបាទមកវិស្នាជាអ្នកសម្របសម្រួលកម្មវិធីមុននឹងប្រកេននទីទៅព្រះអង្គខ្ញុំបកណាសុំប្រកាសលេខទូរស័ព្ទសម្រាប់ឧបត្ថម្ភទី1 095ទី2 068និងទី3 069ដែលមានលេខខាងចុងដូចគ្នាគឺ59 89និង29ជាកិច្ចបន្តទៅទៀតនេះខ្ញុំបកណាសុំប្រកេននទីទៅព្រះអង្គតែម្ដងហើយសូមរំលឹកនិងបញ្ជាក់ថាបន្តអំពីការថ្លែងនៅចំណាប់អារម្មណ៍របស់វាគ្មិនរួចទៅបើសិនជាបកណាគុណម្ចាស់ក៏ដូចជាបងប្អូនប្រិយមិត្តដែលតាមដានស្ដាប់និងទស្សនានៅកម្មវិធីរបស់យើងមានចង់បញ្ចេញមតិឬក៏មានចម្ងល់នៅបញ្ហាអ្វីមួយដែលខ្លួនឯងគិតថាខ្លួនឯងមិនទាន់ដោះស្រាយបានឬក៏ចង់សួរទៅដើម្បីឲ្យវាគ្មិនបកស្រាយផ្ដល់ជាប្រយោជន៍ទៅដល់អ្នកដទៃទៀតលោកអ្នកគិតថាសំណួរហ្នឹងវាល្អឬក៏ជាមន្ទិលរបស់ខ្លួនហ្នឹងអាចសួរបានតាមរយៈប្រព័ន្ធទូរស័ព្ទ3ខ្សែដែលខ្ញុំប្រកាសថាទៅតែបានប្រកាសមុននេះបន្តិចហ្នឹងហើយខ្ញុំប្រកាសថាសូមប្រកេននាទីទៅព្រះអង្គតែម្ដងទៀតណាអរគុណនមស្ការគុណរតនត្រ័យទាំង3កណ្ដាគុណចាស់គ្រប់ព្រះអង្គចម្រើនពរញាតិញោមគ្រប់រូបចំពោះរាត្រីនេះខ្ញុំកណ្ដាអាត្មាភាពធ្វើចំណាប់អារម្មណ៍ទី1តកតងនឹងដំណើរទៅសិមរៀបជាការរំលឹកទី2ចង់និយាយអំពីគុណភាពរបស់ប្រជាពលរដ្ឋរបស់យើងហើយនឹងពុទ្ធបរិស័ទចំពោះការធ្វើដំណើរទៅកាន់ខេត្តសិមរៀបនៅរាត្រីនៅថ្ងៃស្អែកនេះបើយើងគិតតាំងពីកម្មវិធីយើងចាប់ផ្ដើមមកការធ្វើដំណើរជាលក្ខណៈសិក្សាតំបន់ប្រវត្តិសាស្ត្រភូមិសាស្ត្រសឹងថាលើកដំបូងហើយលើកដំបូងហ្នឹងចង់បញ្ជាក់ថាខ្ញុំកណ្ដាលសមត្ថភាពហ្នឹងធ្លាប់ទៅ
ធ្លាប់នាំញាតិញោមទៅតាមកម្មវិធីផ្សេងផ្សេងដោយមានកម្មវិធីសប្បុរសធម៌រៀបសភៅឬក៏ដាំដើមឈើនៅតំបន់ប្រវត្តិសាស្ត្រដូចជានៅរាជធានីកុកគីកោះគេស្រះកុកគីឬកោះគេនៅខាងខេត្តព្រះវិហារឬក៏យើងទៅខេត្តព្រះវិហារតែម្ដងនៅតំបន់ប្រវត្តិសាស្ត្រនៅទីនោះដែលញាតិញោមខ្លួនឯងនោះត្រូវស្គាល់អ្នកណាជាអ្នកកសាងប្រាសាទព្រះវិហារអ្នកណាជាអ្នកបញ្ចប់អ្នកផ្ដើមកសាងប្រពាសព្រះវិហារកសាង3-4ព្រះមហាក្សត្រហើយនឹងនៅរាជការនៅឆ្នាំណានេះក៏យើងធ្លាប់បានលើកឡើងរួមទាំងរឿងប្រវត្តិរឿងរ៉ាវខ្លះតាក់ទងនឹងតឌីពោយតឌីឬក៏តំបន់ដែលគេនិយាយពីតឌីលោតតលាក់ទឹករួមទាំងស្រះស័ក្តិសិទ្ធនៅលើនោះហើយគ្រាន់ថាទៅមិនជាផ្លូវការយើងទៅបន្ទាប់បសំតែជើងនេះសម្រាប់ធ្វើជាសប្បុរសយើងចង់និយាយថាយើងរៀបជាសភៅឬក៏ការងារផ្សេងផ្សេងយើងអត់មានទេគឺយើងទៅក្នុងនៃសម្ដៅទៅលើតំបន់ទីនោះតែម្ដងហើយនឹងប្រាសាទខ្ញុំកណ្ណាអាត្មភាពទី1មិនរំពឹងថានឹងបានដើរបានច្រើនប្រាសាទទេដោយដំបូងដែរយើងត្រូវការស្ដាប់ត្រូវការចេះរឿងនៅជុំវិញតំបន់នោះផងហើយកាលណាបើនិយាយរឿងគឺយើងត្រូវការប្រើពេលវេលាទី1ព្រោះអ្នកដែលចូលរួមក្នុងចំណោម3ឡាននេះមិនប្រកាសថាសិតតអ្នកស្ដាប់កម្មវិធីយើងទេដូច្នេះត្រូវទៅនិទានរឿងនៅចិត្តនោះហើយបានដើរទៅចង្អុលបង្ហាញគាត់អញ្ចឹងទោះបីយើងបានពីប្រាសាទឬ3ប្រាសាទក៏យើងសាទរដោយសារគាត់នឹងបានយល់ដឹងខ្លះនៅទីនោះហើយយើងនឹងមានការចូលទៅមើលការសម្ដែងឈុតធំរបស់ព្រះបាទជ័យវរ្ម័នទី7នៅក្នុងភូមិវប្បធម៌ផងដែរណាហើយដូច្នេះដំណើរទៅសិមរៀប4រាត្រីនេះមាន1រាត្រីយើងនឹងសម្រាកនៅលើមហិន្ទ្របរពតរាជធានីចាស់របស់យើងគឺភ្នំកូលែនហើយរំលឹកញាតិញោមផងដែរកម្មវិធីដែលទៅទេសនានៅតំបន់ប្រាសាទនេះអាចនឹងធ្វើដំណើរអាចនឹងធ្វើដំណើរបន្តបន្ទាប់នៅពេលក្រោយក្រោយដោយខ្ញុំកណ្ណាអាត្មភាពនឹងព្យាយាមបង្កប្រកាសញាតិញោមទៅកាន់ទីនោះដើម្បីឲ្យស្គាល់អំពីប្រាសាទរបស់ខ្លួនដើម្បីឲ្យស្គាល់អំពីអ្វីដែលជារបស់ខ្លួនហើយមានតម្លៃទាំងចាស់ទាំងក្មេងខ្ញុំកណ្ណាអាត្មភាពបញ្ជាក់យ៉ាងនេះហើយពេលបន្តបន្ទាប់អាចនឹងខ្ញុំកណ្ណាអាត្មភាពបាសក់ហើយនំគ្នារៀបចំហើយតម្លៃថ្លៃឡានថ្លៃអីហ្នឹងគឺចាំតែជែកគ្នាពេលនោះមិនជាលើសលាស់ប្រមាណទេញាតិញោមបើសិនណាយើងទៅក្នុងគោលដៅថាទៅសិក្សាផងវាអស់ថាអស់មិនដល់100ដុល្លារផងសរុបទាំងហូបចុកសណៈនៅយ៉ាងហោចណាស់អាមិនអស់ដល់100ដុល្លារអស់ត្រឹម100អស់រត់ទៅចុះអស់ត្រឹម100ដុល្លារហ្នឹងយើងបានស្គាល់របស់អ្វីជារបស់យើងទៀតបើនិយាយថាប្រយោជន៍មកដល់ខ្ញុំកណ្ដាលអាត្មភាពប្រកាសជាមិនមានទេប្រកាសជាមានទេតែយើងនិយាយប្រយោជន៍រួមមានទៅវិញឃើញណាព្រោះយើងធ្វើយើងចង់បានជាប្រយោជន៍រួមប្រយោជន៍អ្នកដតីដែលថាអស់តិចបើញោមប្រៀបធៀបញោមជិះ
ឡានក៏ដោយជិះយន្តហោះក៏ដោយទៅដល់ស្រុកគេបន្តិចមើលហើយញោមអត់បានដឹងពីប្រវត្តិខ្លួនឯងហើយអស់លុយច្រើនទៅទៀតតិចណាស់ក៏4 5 600ដុល្លារទៅដល់ភូមាទៅមកហើយអត់បានស្គាល់អ្វីជារបស់ខ្លួនទៅទៀតទៅស្គាល់តែជារបស់គេបដុំចិត្តអាណិតស្រឡាញ់តែរបស់គេស្វះស្វែងរកតែរបស់គេនេះដូច្នេះប្រកាសពេលបន្តបន្ទាប់យើងនឹងធ្វើដំណើរទៅទាំងចាស់ទាំងក្មេងហើយដោយទៅជើងដំបងនេះនៅថ្ងៃស្អែកខ្ញុំកណ្ដាលសមាភិបក៏មិនធានាថានឹងនីតិទី1និយាយរឿងបានច្រើនដោយសារពេលវេលាទី2ការនិយាយរបស់ខ្ញុំកណ្ដាលសមាភិបអាចនឹងមានចន្លោះប្រហោងច្រើនផងដែរឬក៏អាចថានិយាយមិនបានច្រើនទី1ចន្លោះប្រហោងច្រើនទី2និយាយមិនបានច្រើនដោយសារ3សប្ដាហ៍ជាប់រវល់រហូតរួមទាំងសប្ដាហ៍នេះគឺសប្ដាហ៍ទី4អញ្ចឹងអត់មានពេលបានស្រាវជ្រាវបន្ថែមអីទេហើយមួយទៀតខ្ញុំកណ្ដាលសមាភិបបានសិក្សាអំពីតំបន់នឹងវារៀងយូរបន្តិចតែបើបានទៅអញ្ចឹងគឺជាការរំលឹកទី1ទី2នៅពេលដែលយើងទៅពេលបន្ទាប់គឺកាន់តែល្អកាន់តែប្រសើរហើយដោយរវល់ជាប់អញ្ចឹងទៅអូខេនឹងចំណុចទី1រំលឹកញាតិញោមប៉ុណ្ណឹងថាដំណើរយើងទៅស៊ីមរៀប4រាត្រីនេះជាចំណុចចាប់ផ្ដើមសម្រាប់យើងទៅកាន់តំបន់ប្រវត្តិសាស្ត្ររបស់យើងហើយជារឿងមួយដ៏ថ្មីសាឡាងញាតិញោមដែលជាអ្នកស្ដាប់អ្នកតាមដាននៅកម្មវិធីពោជ័យជីវិតតាំងតែពីចាប់ស្ដាប់រហូតមកដល់ឥឡូវនេះឬអ្នកទើបនឹងស្ដាប់ក៏ដោយតើញាតិញោមដែលឃើញកម្មវិធីយើងអូទាញញាតិញោមឬប្រមូលយកផលប្រយោជន៍ពីញាតិញោមមកសម្រាប់កម្មវិធីយើងទេគឺយើងមិនត្រូវការរឿងនឹងទេទី1ទី2យើងចង់ឲ្យញាតិញោមចូលរួមក្នុងករណីណាដែលជាប្រយោជន៍រួមនៅក្នុងសង្គមយើងបើថាក្នុងរឿងនឹងវាជាប្រយោជន៍របស់កម្មវិធីពោជ័យជីវិតញាតិញោមមិនបាច់ចូលរួមទេហើយថែមទាំងមិនបាច់ទៀតបាច់ស្ដាប់ក៏បានដែរបើសិនកម្មវិធីពោជ័យជីវិតនិយាយទៅឃើញតែប្រយោជន៍របស់ខ្លួនរបស់កម្មវិធីយើងនឹងដូច្នេះកន្លែងហ្នឹងញាតិញោមអាចនឹងរៀបពេលវេលាបន្តបន្ទាប់ដើម្បីទៅទៀតទី2ខ្ញុំកណ្ដាលសមាភិបថាចង់និយាយអំពីគុណភាពរបស់ប្រជាពលរដ្ឋយើងតិចខ្ញុំកណ្ដាលសមាភិបមិនចង់ឃើញប្អូនភ័ក្រច្រើនអានឹងខ្ញុំកណ្ដាលសមាភិបនិយាយប្អូនភ័ក្រច្រើនអ្នកដែលចូលរួមនៅក្នុងការងារសង្គមចេះត្រឹមពាក្យថាតាមគេទេចេះសូត្ររត់មាត់ទៅតាមគេទេគឺចង់ឲ្យប្អូនស្វែងយល់នៅអ្វីដែលប្អូនតែងទៅប្រាប់គេឧទាហរណ៍ប្អូនទៅប្រាប់គេថាបើខ្មែរយើងមិនចេះប្រវត្តិសាស្ត្រខ្មែរយើងមិនព្រមអានសៀវភៅសុំតែរលាយទេមួយនឹងឧទាហរណ៍ប្អូននិយាយចឹងសុំកន្លែងនឹងប្អូនខ្លួនប្អូនផ្ទាល់នឹងប្អូនពង្រឹងសមត្ថភាពខ្លួនឯងផងប្អូនឯងឲ្យចេះប្រវត្តិសាស្ត្រផងប្អូនឯងអានសៀវភៅផងណៃកុំស្ដាប់តែមនុស្សម្នាក់ហើយកុំអានតែសៀវភៅមួយក្បាល2ដែលមនុស្សម្នាក់នោះដាក់ឲ្យអានណែបញ្ជាក់ហើយបញ្ជាក់ទៀតបញ្ជាក់ហើយបញ្ជាក់ទៀតជិះវៀងកុំឲ្យប្អូននឹងវាคลายទៅជាខួរក្បាលរបស់សត្វសារកាដែលខ្ញុំកណ្ដាលសមាភិបលើកនៅរាត្រីមុននោះព្រោះសត្វសារកានឹងខួរក្បាលវាវត្តដាក់វាវល់វាតន្ទែងបានតែ10ពាក្យនឹងវាត្រូវតែនិយាយពាក្យ10ពាក្យនឹង
ពេលដែលវានិយាយមកជុំហើយវានិយាយសារឡើងវិញដូចបដិច្ចសមុប្បាទអញ្ចឹងអញ្ចឹងកាលណាបើនិយាយអស់ពាក្យមុនហើយវានិយាយពាក្យដើមមកសារវិញវាយប្រវាយសូជោអញ្ចឹងទៅហើយក៏ចប់មកចងគោចងកបៃចងអីលឺនរណាជេរណាអវងាយវាហៅខ្លួនឯងវាឆ្លើយខ្លួនឯងបានន័យថាវាតន្ទិញចាំបានតែប៉ុណ្ណឹងកុំអោយត្រាប់តាមអ្នកដែលថាមកមិនរៀនមិនចេះប្រវត្តិសាស្ត្រខណៈដែលបងអូននិយាយពាក្យហ្នឹងបងអូនព្យាយាមធ្វើការងារនឹងផងជាពិសេសបងអូនជុចណាហៅប្រមាណងារឃើញមកនេះណាបងអូនព្យាយាមធ្វើរឿងនឹងផងព្យាយាមធ្វើអារឿងត្រឹមត្រូវដោយខ្លួនឯងផងដោយក្រុមខ្លួនឯងផងកុំព្យាយាមយករឿងត្រឹមត្រូវត្រឹមតែបបោមាត់ហើយតែងតែលើកកំហុសអោយអ្នកដតៃនៅក្នុងសង្គមនេះបងអូនហើយនឹងក្រុមបងអូនគិតរឿងនឹងសារថ្មីចាញ់ជាផលប្រយោជន៍ចាញ់ជាផលប្រយោជន៍តើបងអូនបានធ្វើអីឃើញពួកបងអូនមួយចំនួនធំទៀតដោយសັດសារកាអញ្ចឹងតន្ទែងចាំហើយសោតទៅជាលក្ខណៈវត្តដាក់ឧទាហរណ៍ដូចចូលក្នុងកម្មវិធីអញ្ចឹងរឿងដែលត្រូវជជែកអស់សាច់រឿងសិនអត់ទេតែនិយាយចាញ់គេឬនិយាយមិនទាន់ចប់អាសាច់រឿងដោះស្រាយបញ្ហាមិនទាន់បានទៅចូលរឿងមួយទៀតព្រោះតែខ្លួនឯងចង់ឈ្នះគេកន្លងមកមានរឿងអញ្ចឹងកើតឡើងហូហែដូច្នេះគួរតែពេលនឹងទៅបងអូនគិតគូសាថ្មីចំពោះរឿងហ្នឹងកុំវាទៅតែតាមលំដាប់នៃការចងចាំដោយសັດសារកានឹងពេកខ្ញុំកណ្ដាលអាភិបចង់បញ្ជាក់អំពីគុណភាពរបស់ញាតិញោមយើងបានសម្លឹងឃើញពួកអ្នកដែលបោកញាតិញោមបានច្រើននាពេលកន្លងមកគឺទី1ខ្ញុំកណ្ដាលអាភិបដាក់គោលដៅខ្លួនឯងទី1គឺធម្មចារទី1គឺធម្មចារអ្នកឈានមុខគេដំបូងកន្លងមកដែលបោកញាតិញោមបានច្រើនបំផុតទី1គឺធម្មចារទី2គឺធម្មកថាទី2គឺធម្មកថាទី3មានអ្នកនយោបាយខ្លះដែរណាបោកញាតិញោមនឹងជាគោលដៅដែលខ្ញុំកណ្ដាលសុខភាពដាក់ឲ្យញាតិញោមគាត់សង្កល់ធម្មចារជាអ្នកបដាមធ្វើរឿងប្រមូលមាសប្រមូលប្រាក់មុនគេយកទៅឲ្យគេញាតិញោមចាត់ទុកថាបុគ្គលអស់នោះជាអ្នកប្រាជ្ញទៅទៀតហៅសិតតែបណ្ឌិតទៅទៀតហៅសិតតែលោកម្ចាស់គ្រូទៅទៀតគ្រូមិនធម្មតាទេលោកម្ចាស់ទៅទៀតញាតិញោមជួយគិតមើលមើលអ្នកប្រាជ្ញរបស់ញាតិញោមដែលញាតិញោមចាត់ទុកថាជាអ្នកប្រាជ្ញអ្នកខ្លាំងអ្នកពូកែនោះញាតិញោមថយក្រោយមួយជាងហ៊ានហើយគិតតើអាយដលអ្នកប្រាជ្ញរបស់ខ្ញុំដែលខ្ញុំតែងតែតាមគោរពតាមថ្វាយបង្គំដើរតាមបូជាដើរតាមលះបង់ទ្រព្យសម្បត្តិច្រើនឆ្នាំមកហើយនេះគាត់បានធ្វើអ្វីទី1សម្រាប់ប្រយោជន៍សង្គមយើងបានប្រមាណហើយទី2តើគាត់បានប្រមូលរបស់ដែលមានតម្លៃគាត់មានប្រសកលវិធីសិលវិធីឬវិធីសាសណាមួយដែលក្នុងនាមគាត់ជាអ្នកប្រាជ្ញរបស់ញោមហ្នឹងយករបស់មានតម្លៃពីស្រុកក្រៅមកស្រុកយើងបានហើយនៅនេះខ្ញុំកណ្ដាលសមាភិបរំលឹកទី1ខាងដើមឲ្យញាតិញោមភ្ញាក់រលឹកកន្លែងហ្នឹងតិចមើលថយតែមួយជំហានហើយគិតតាំងពីមានអ្នកប្រាជ្ញស្អេកស្កាស់រីកដុះដូចផ្សិតខែវសានៅស្រុកយើងនេះអ្នកប្រាជ្ញធំម្ចាស់ធំមកកថាជាប្រសិនអ្នកប្រាជ្ញកាន់ក្បាលមីក្រូថកកធីវអបកែនិយាយថកអេវលេសហ្នឹងអានិយាយអត់មាន
មានទីបញ្ចប់អាទៅហើយអាខ្លាំងជាងស្អីក៏ទៅអាកងោកមាសក៏ទៅកងោកប្រាក់ក៏ទៅនោះណាតើពួកនោះឯងបានប្រើវិធីសាសនាដែលប្រមូលរបស់មានតម្លៃពីក្រៅមកក្នុងដែរអត់ញាតញោមនេះចំណុចទី1សុំធ្វើវងខ្ចក់ក្នុងការរមូលប្រមូលរបស់ពីក្រៅមកវិញញាតញោមមើលចំនួនដូនតាយើងកន្លងមកគាត់បានបង្កើតរបស់មានតម្លៃច្រើនហើយគាត់បានរក្សាទុករបស់មានតម្លៃច្រើនបើភ្លាត់នៅក្នុងរជ្ជកាលណាមួយដែលត្រូវបានពួកបរទេសជុំវិញយើងជិតខាងឬក៏ឆ្ងាយគេមកវាយគេមកដណ្ដើមយករបស់ដែលមានតម្លៃពីស្រុកយើងទៅអ្នកដែលឡើងមកបន្ទាប់អ្នកដែលខ្លាំងបន្ទាប់គេតែងតែប្រើគេតែងតែរកវិធីសាស្ត្ររកមធ្យោបាយណាដើម្បីយករបស់នឹងមកវិញតោះបីទៅតាមការទូតក៏ដោយតោះបីត្រូវធ្វើសង្គ្រាមក៏ដោយត្រូវលះបង់នៅអាយុជីវិតក៏ដោយអោយតាជារបស់យើងរបស់មានតម្លៃគាត់តែងតែរកវិធីសាស្ត្រដើម្បីយកមកវិញដើម្បីយកមកវិញបានន័យថាអ្នកប្រាជ្ញយើងចំនួនមុនបបៀកបរោះយើងចំនួនមុនអ្នកខ្លាំងរបស់យើងចំនួនមុនតែងតែរកវិធីយករបស់ដែលមានតម្លៃខាងក្រៅមកខាងក្នុងវិញមកទុកមកថែរសានៅក្នុងស្រុកយើងមកទុកមកថែរសាដើម្បីឲ្យកូនចៅយើងចំនួនក្រោយនឹងបានឃើញបានដឹងបានបង្អួតគេថាណែស្រុកអញប្រទេសអញវាមានសពមានក្របមិនមែនអន់ដូចផ្ទះហែងទេមានផ្សារបុរាណមានផ្សារដ៏ធំមានផ្សារដ៏ល្អផ្សារបុរាណផ្សារចាស់ផ្សារដ៏ធំដែលសាងសង់ឡើងធំផ្សារល្អគឺរៀបចំឲ្យមានរចនាបថមានម៉ូដមានអីសពក្របបែបយ៉ាងល្អជាងគេក្នុងលោកទៅទៀតធំជាងគេក្នុងលោកទៅទៀតខ្លាំងជាងគេក្នុងលោកទៅទៀតគឺគាត់តែងតែបន្សល់ទុករក្សាទុកហើយនឹងទៅដណ្ដើមយកមកវិញពីអ្នកក្រៅពីបរទេសដើម្បីឲ្យដឹងថាណែដូនតារបស់កូនឯងរបស់ចៅឯងវាមិនចូលមកសៀតពេកទេគិតខំប្រឹងថែរក្សាផងការពារផងទៅដណ្ដើមយកមកវិញផងកសាងផងទុកឲ្យកូនចៅចៅចំនួនក្រោយនឹងរហូតដល់សឹងថាបើសិនណាយើងចេះនៅរបៀបរបបនៃការគ្រប់គ្រងណា administration ឬក៏ control របស់អ្វីដែលមានណាកូនចៅយើងដេកស៊ីតែរបស់បុរាណយើងពីដើមមកហ្នឹងក៏សឹងថាមកគ្រប់ដែរមកប្រទេសហ្នឹងបើសិនណាយើងមានសមត្ថភាពទៅលើរឿងហ្នឹងប៉ុន្តែនៅក្នុងវងខ្ចក់នេះដែលបតុយទៅវិញញាតញោមសាក់គិតមើលដែលញាតញោមតែងរាប់ទុកថាអ្នកប្រាជ្ញខ្ញុំកាលណាភាសាឃើញគេបង្ហោះដែរអ្នកប្រាជ្ញនៅក្នុងស្រុកខ្មែរយើងប្រមាណគេរៀបរាប់មកណាសឹងថាចំណោមអ្នកប្រាជ្ញ10ដែលញាតញោមដាក់មកមាន8អ្នកហើយដែលតែងតែយករបស់មានតម្លៃទៅស្រុកគេយករបស់មានតម្លៃទៅស្រុកគេរួមទាំងរួមបញ្ចូលទាំងមាសហើយនិងប្រាក់យកទៅឲ្យស្រុកគេយកទៅឲ្យគេនៅស្រុកគេផ្ទាល់តែម្ដងយករបស់មានតម្លៃពីញាតញោមដោយប្រើវិធីសាស្ត្រដោយប្រើមធ្យោបាយបញ្ចុះបញ្ចូលលួងលោមបញ្ញូចដាក់នុយតាមរបៀបអានិសង្ឃតាមរបៀបធម៌អារហូតមានពាក្យរបស់ធម្មចារ្យខ្លះគាត់និយាយថាទៅថ្វាយបង្គំទៅថ្វាយបង្គំនៅពុទ្ធភូមិគឺបានបិទគឺបានរួចចាក់ទុឬក៏បិទអបាយភូមិអីណាណៃសិតតែពាក្យបោកប្រាស់ទាំងអស់ពាក្យបោកប្រាស់ទាំងអស់ច្បាប់ធម្មជាតិ
ជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធបើព្រះអង្គសម្ដែងថាអមច្ជាច្បាប់ធម្មជាតិណាឧទាហរណ៍ព្រះអង្គសម្ដែងថានៅទីណាក៏ដោយបើអ្នកឯងទំពាដៃស៊ីនឹងសង្គាថ្មិញឧទាហរណ៍អញ្ចឹងណាអញ្ចឹងបញ្ជាក់ថាដៃនៅឥណ្ឌាស៊ីទៅសង្គាថ្មិញដៃនៅកម្ពុជាស៊ីទៅសង្គាថ្មិញដៃនៅអាមេរិកស៊ីទៅសង្គាថ្មិញដៃនៅអឺរ៉ុបស៊ីទៅសង្គាថ្មិញដូចគ្នាកដៀនញ៉ាំដៃច្រើនកដៀនវាជាច្បាប់ធម្មជាតិដៃនឹងគឺគេសម្រាប់ដាំដុះមិនមែនសម្រាប់ស៊ីទេសម្រាប់ទទួលទានសម្រាប់ញ៉ាំទេវាអត់មានចន្លោះប្រហោងព្រះអង្គសម្ដែងថាច្បាប់ធម្មជាតិអនិច្ចំទុក្ខំអនត្តាជាតិជារៀបជាតិមរណៈកើតចាស់ឈឺស្លាប់អត់មានលើកលែងបុគ្គលណាមួយក្នុងលោកសោះច្បាប់ធម្មជាតិដូចជាច្បាប់របស់អ៊ីសាក់ញូតុនអញ្ចឹងគាត់ថាគាត់រកឃើញទំនាញផែនដីអាទំនាញផែនដីនឹងឯងគឺមិនអោយយើងហោះបានមិនអោយយើងដេតបានគ្រប់គ្នាទាំងអស់នៅជុំវិញចក្រវាលយើងនេះគឺនៅក្រមច្បាប់ធម្មជាតិមួយទំនាញផែនដីបើសិនណាផែនដីឈប់ស្រូបឈប់ទាញឈប់ឆក់ពេលណាយើងទាំងអស់គ្នាមិនដេតដេតដូច្នេះហើយដោយសារច្បាប់ញូតុនឬក៏ច្បាប់ទំនាញផែនដីជាច្បាប់ស្កលនេះឯងប្រសិនបើអ្នកណាមួយបុគ្គលណាមួយទោះបីក្មេងក៏ដោយកដាលក៏ដោយចាស់ក៏ដោយអ្នកបួសក៏ដោយក្រហាស់ក៏ដោយដូនជីក៏ដោយនាយករដ្ឋមន្ត្រីប្រធានាធិបតីក៏ដោយបុគ្គលអិសរៈយ៉ាងណាក៏ដោយមិនអិសរៈយ៉ាងណាក៏ដោយនៅក្នុងលោកនេះគាត់ឡើងទៅលើទីខ្ពស់ហើយលោតចុះមកងាប់ដូចគ្នាលោតចុះមកងាប់ដូចគ្នាបើគាត់លោតទៅប៉ះកលែងរឹងដុំថ្មក៏រោអត់អីជាដើមគឺស្លាប់បាក់កបែកដៃបែកជើងបែកក្បាលបាក់កបាក់ដៃបាក់ជើងដូចគ្នាដោយសារតែទំនាញផែនដីវាអត់បានឬបុគ្គលណាជាអិសរៈមិនអិសរៈទេនេះគេហៅថាច្បាប់ស្កលច្បាប់ធម្មជាតិហើយចុះវិធ័យតែដៃនៅឥណ្ឌាតើប្រជាពលរដ្ឋខ្មែរទៅថ្វាយបង្គំទៅក្រាបលូននៅទីនោះទើបវាបាត់អបាយភូមិបាត់ដៃដូចគ្នាទាំងអស់នៅក្នុងវិភពលោកនៅក្នុងស្កលនេះហើយបាត់ដៃនៅឥណ្ឌាវាជាជ័យភូមិវាបិទនៅអបាយភូមិបានចុះហេតុអីបានទេវតតហេតុអីបានសុពពុទ្ធហេតុអីបាននាងចាញ់ចានន់មាណពជាដើមធ្លាក់នរកបើដៃនៅទីនោះវាជាជ័យភូមិញាតិញោមឃើញគេបោកញាតិញោមស្រួលទេពួកនងមើងងាយសមត្ថភាពមើងងាយខួរក្បាលញាតិញោមខ្លាំងណាដោយសារញាតិញោមយើងនឹងយល់មិនដល់កន្លែងហ្នឹងគាត់ចេះតែថាថាអានតែគាត់និយាយសំដីប្រអែមអានតែគាត់លើកជើងកពីខ្លះចេះខ្លះចុះមកគាត់អាចកុហកបានបើសិនដៃនៅទីនោះជ័យភូមិទី1ហេតុអីបានអ្នកបំបាលមានតាំងពីចំនួនព្រះមកដែលខ្ញុំកណ្ដាលអាភិបរៀបរាប់នឹងធ្លាក់នរកហេតុអីហេតុអីបានមានពួកនរកច្រើនប្រភេទនៅស្រុកឥណ្ឌាហេតុអីបានមានប្រែតច្រើនប្រភេទនៅឥណ្ឌាទី2លុះមកដល់ពេលបច្ចុប្បន្ននេះហេតុអីបានប្រជាពលរដ្ឋឥណ្ឌាក្រណែសបោអ្នកសុំទានច្រើនជាងគេក្នុងពិភពលោកបើដៃទីនោះវាជ័យភូមិបើដៃទីនោះវាជ័យភូមិគិតសាថ្មីវាអត់តាកតងនឹងដៃទេគេបោកហ្មងណាបើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពធរមាននៅណាមិនដឹងជាមានពាក្យអីត្រូវនិយាយជាមួយពួកថ្មើរអស់ហ្នឹងពួកថ្មើរទៀតណាមិនដឹងជាមានពាក្យអីត្រូវនិយាយពួកធម្មចារមួយចំនួនធម្មកថាមួយចំនួនអស់ហ្នឹងញាតញោមណាខ្ញុំកណ្ដាលសមាភិបមានអារម្មណ៍ថាឈឺចាប់ជាមួយនឹងញាតិញោមយើងដែលត្រូវបានពួកនោះបោកណាស់បើនិយាយតាមវិន័យរត់ទៅខុសទៅទៀតព្រះអង្គមិនចាយលុយឯងយកលុយទៅព្រះអង្គមិនចាយមាសឯងទេបើមូលមាសយកទៅបញ្ញោវាខុសវាផ្ទុយស្រឡះទៅណាអត់សមហេតុសមផលលើកោកណា
បើនិយាយតាមប្រវត្តិសាស្ត្រដូនតាយើងខំរក្សាមាសរក្សាទ្រព្យសម្បត្តិដ៏មានតម្លៃទុករតនវត្ថុដ៏មានតម្លៃទុកឯងនៅកូនចៅជំនាន់ក្រោយអាងតែប្រកែកាន់ក្បាលមេក្រូបញ្ញុះបញ្ញុំចុះបញ្ចូលឲ្យគេយកមកបូជាខ្លួនហើយយកទៅបូជានៅទីនោះអស់ទៅហើយឃើញណាប្រឡប់ការគិតយើងវាខ្វះនៅគុណភាពដោយខ្លួនឯងនេះគឺចំណុចគុណភាពបន្ថែមទៀតញាតញោមមើលមើលបើញាតញោមទៅដល់អង្គុយបត់ជើងគូសដៃលេងជជែកគ្នានៅមុខអង្គរញាតញោមនិយាយអំពីអង្គរញាតញោមនឹងស្វែងយល់អំពីគុណភាពផ្ទាំងថ្មអង្គរញាតញោមស្វែងយល់អំពីដុំថ្មដែលតម្រួតចូលគ្នាคลายទៅជារូបចម្លាក់คลายទៅជាក្បាច់คลายទៅជារូបដ៏រស់រវើកកំពុងតែមានចលនានៅក្នុងដួងចិត្តរបស់យើងញាតញោមអើយនៅពេលដែលយើងដឹងតម្លៃអង្គរកំថាឡើយយើងមានមាសប៉ុណ្ណឹងសឹងថាលក់ដៃខ្លួនឯងលក់ផ្ទះខ្លួនឯងទៅបូជានៅទីនោះដាក់ចោលនៅទីនោះហ៎ព្រោះរបស់ដូនតាយើងគាត់យកជីវិតទៅប្រហូរឈាមនៅនោះប្រហូរឈាមបដូរជីវិតនៅទីនោះទ្រាំបានរបស់ប៉ុណ្ណឹងមកខំជួយកសាងខំរក្សារបស់មានតម្លៃជួយកសាងរបស់ល្អមានតម្លៃទុកឲ្យកូនចៅមើលបែជាអ្នកប្រាជ្ញរបស់យេតាមួយចំនួនបបួលគ្នាទៅយករបស់មានតម្លៃចាញ់ពីតំបន់អង្គរខ្លះនឹងឯងយកទៅឲ្យឥណ្ឌាភូមាសរៃលង្កាណាណៃចឹងទៅហើយលើកសរសើរតែនោះដែលខ្ញុំកណាសមាភិបបជាយករបស់ដែលមានតម្លៃរបស់យើងមានស្អីឧទាហរណ៍ដូចជាមាសប្រាក់យកទៅឲ្យទីនោះហើយគាត់យកស្អីមកវិញដោះដូរមកវិញយកស្អីស្លឹកពោដើមពោដើមពោមួយដើមដាក់យន្តហោះអីសិតរាប់ពាន់ដុល្លារមកញាតញោមរាប់ពាន់ដុល្លារយកដើមពោពីស្រុកឥណ្ឌាមកដាំនៅស្រុកយើងផលប្រយោជន៍ពីដើមពោរោគដើមពោដាំហើយយកទៅធ្វើផ្ទះក៏មិនកើតធ្វើក្រេធ្វើតុកធ្វើទូមិនកើតដាំយូរយូរទៅដើមពោនឹងធំទើសតែដៃទៅជាមានព្រាយទៅទៀតធ្វើឲ្យអ្នកស្រុកអ្នកភូមិខ្លាចទៅទៀតឃើញណាទៅឆ្លោះគ្នារឿងដើមពោទៀតបើលោកចង់កាប់ចាញ់ពីវត្តក៏មិនបានជាងទៀតដៃវត្តហើយធ្វើឲ្យគេខ្លាចទៅទៀតដើមកញូងបេងបច្ចើចង្ក្រងអាណាកាប់កាប់ទៅអត់ខ្វល់សំខាន់ឯងទៅការពារដើមពោនោះឃើញណាដើមពោធ្វើទៀះធ្វើសំបែងអត់កើតកាប់ដើមធំទៅលក់ឲ្យស្រុកក្រៅវិញក៏គេអត់ទិញដែរគេអត់ទិញដែរជាក់ស្ដែងរឿងយើងទាំងអស់សិតតែរបស់ដែលមានតម្លៃប៉ុន្តែសោកស្ដាយណាស់មហាម្ចាស់ថ្លៃហើយដោយសារតែពួកធម្មចារធម្មកថាធម្មកណោនោះមួយចំនួនធំស្រុកយើងនឹងគឺនាំគ្នាធ្វើអារឿងនោះស្ដាយមែនទេឥឡូវវិចិត្រអស់ទៅហើយដល់យើងចេះតែដាស់តឿនចេះតែក្រើនរំលឹកនឹងវិចិត្រអស់ហ៎ក្រៅពីដើមពោគាត់យកស្អីមកវិញឆ្អឹងដែលជាសរៃឬកធាតុខ្លែងខ្លាយញាតញោមរំលឹកសាថ្មីខ្ញុំកណ្ដាលអាភិបថាណាដែលបានសរៃឬកធាតុដោយពិតប្រាកដណាទៅលក្ខណៈទូតលក្ខណៈផ្លូវការលក្ខណៈប្រមុខរដ្ឋរបស់ប្រទេសយើងគឺចំនួនសម្ដេចព្រះសង្ឃរាជជួនណាត់ហើយនឹងម្ដេចតាដែលប្រកូនណាពេលនោះព្រះអង្គគឺជាប្រមុខរដ្ឋហើយសម្ដេចព្រះសង្ឃរាជជួនណាត់ជាស្ដេចសង្ឃហើយជាអ្នកប្រាជ្ញដែលត្រូវបានអ្នកស្រុកនោះគេទទួលស្គាល់ផងព្រោះព្រះអង្គអាចនិយាយបានទាំងពីភាសាបាលីភាសាសំស្ក្រឹតហើយចេះធម៌ប្រម៉ាញ់សាសនាទៅទៀតពេលដែលតតថ្លែងគេទៅនិយាយជាមួយគេពីដំបូងគេមិនទទួលទេណាគេមិនស្គាល់ស្អីកម្ពុជាផងហ្នឹងអង្គរដៃជួនណាត់ទៅប្រាប់គេថាមកពីកម្ពុជាគេថាកម្ពុជានៅណាតើនិយាយអង្គរវត្តអូគេស្គាល់ហើយនៅជាប់ថៃជាប់អីចឹងទៅ
ខ្ញុំកាលណានសមត្ថភាពបច្ចៈកន្លែងនឹងតិចវងខ្ចក់គឺពេលដែលទៅក្រៅនិយាយកម្ពុជាគេមិនសោដឹងទេនិយាយប្រាប់ជាប់ថៃជាប់យួនអីគេដឹងវិញចេះទៅវិញអញ្ចឹងញាតិញោមគិតមើលខ្លួនឯងកន្លែងនឹងគិតមើលខ្លួនឯងដូនតាយើងបសល់ទុកអីហើយយើងយកទៅឲ្យគេហើយយើងយកឲ្យមកវិញដែលខ្ញុំកាលណានសមត្ថភាពហ៊ានអាកាត់ថាជាឆ្អឹងខ្លែងខ្លាយអ្នកណាខឹងក៏ខឹងទៅអ្នកណារੋរឿងក៏រੋរឿងទៅរឿងនឹងរឿងមួយហ្នឹងព្រោះអីញាតិញោមចាំបាននៅពេលដែលព្រះអង្គបរិនិព្វានហើយប្រហែលមួយអាទិត្យបូជាភ្លើងក្រោយមកក៏ចាប់ដើមចែកនៅសរីរកធាតុគ្នារឿងសរីរកធាតុឬឆ្អឹងហ្នឹងឯងគឺត្រូវបានឆ្លោះគ្នាពីពេលនោះទៅឆ្លោះគ្នាតដើមគ្នា2500ឆ្នាំជាងមុនណាមានអ្នកខ្លះសំបីតែមេចំណែកតនអាចារ្យអត់ຕ້ອງបានអីផងសុចិត្តកើបផេះកើបខ្ជូងយកទៅទុគោរពណែអ្នកមេចំណែកអត់បានអីមិនតិចតែឆ្អឹងតិចអត់បានតែមេចំណែកព្រោះព្រះមហាក្សត្រ7នគរមកពត់ជុំវិញនគរទី1ថាឆ្អឹងនឹងបានគេទី2គេទី3គេ4 5ពត់ជុំវិញតែហ៊ាននគរណាកម្រើគឺស្លាប់នៅក្នុងកំពីដេកាតដើមគ្នាឡើងមកសពមកក្របចង់ត្រយទុនអាចារ្យដែលជាមេចំណែកអ្នកចែកស្រីរឹកធាននឹងគ្មានបានអីមិនតិចសុចិត្តកើបផេះខ្ជូងនឹងយកទុគោរពព្រោះតែស្រឡាញ់គាត់ជាព្រាមទេប៉ុន្តែគាត់ស្រឡាញ់គាត់ដឹងពីគុណធម៌របស់ព្រះអង្គរួចមកដល់ឥឡូវនេះ2500ឆ្នាំស្រាប់តែ2000នៅសតវត្សទី21នេះឃើញប្រជាពលរដ្ឋយើងនៅស្រុកខ្មែរមួយចំនួនធំអេមិនដឹងថាចំនួនតូចធំទេនាំគ្នាដើរទូលឆ្អឹងចង់គ្រប់ខេតអីមិនចង់គ្រប់គឺគ្រប់ខេតខ្ញុំកាលណានសមត្ថភាពប្រមាណតែប្រហែលជា4 5ឆ្នាំឬជិត10ឆ្នាំមុនចេះអង្គុយសរុបព្រោះអុលតលឺគេហែអូហែស្រីរឹកធាតទៅវត្តនោះកត់ទុក1អូទៅវត្តនោះទៀតកត់ទុក2សរុបទៅវត្តប្រមាណ5000វត្តមកចាល់ថ្លៃចូលចង់ពី3 4000វត្តហើយសិតតែមានស្រីរឹកធាតហើយអង្គុយគិតលេងលេងណែសរុបលេងលេងបានមកបាតណាបានមកបាតលោកណាស្រីរឹកធាតនៅស្រុកខ្មែរសរុបលេងលេងបានមកបាតលោកមកឆ្នាំងធំញោមមើលគេថាកើតមកជាតិធាតមកចាននោះហើយដល់ចឹងទៅបានខ្ញុំកាលណាសមាភិបជាមួយព្រះអង្គមួយព្រះអង្គលោកជាធម៌មកធឹកដល់លបៃដែរក៏នោះជជែកគ្នាលេងលោកធ្លាប់នាំធ្វើរឿងហ្នឹងលោកធ្លាប់នាំធ្វើលោកទៅយកលោកនិយាយលេងយាយលេងផងមែនផងដឹងឯណាតែលោកនៅវត្តជិតជិតគ្នាហ្នឹងឯងហើយលោកជាប្រធានអង្គការមួយដល់លបៃដែរហើយជិះឡានជាមួយគ្នាថ្ងៃហ្នឹងហើយក៏ជជែកទាំងព្រះអង្គហើយអាស្រ័យឬក៏ធាតហ្នឹងណាកលែងខ្លះឆ្អឹងឆ្កែទេលោកថាអញ្ចឹងនៅឃើញអស់សំណើចហើយយើងឬលោកថាអញ្ចឹងបើលោកមិនដែលហ៊ានសម្ដែងធัวថាខ្លែងខ្លាយមិនដឹងទេលោកនិយាយគ្រាន់បើអង្គហ្នឹងហើយយើងអត់ហ៊ានថាណាបើទោះជាលោកធ្លាប់ធ្វើរឿងហ្នឹងប្រាប់ថាឆ្អឹងឆ្កែទេគឺយោមអោយប្រជាពលរដ្ឋយោមអោយយាយតាយើងទូលហ្នឹងឆ្អឹងឆ្កែទៅបងមានតែឆ្អឹងប៉ិតមកពីណាហើយមានសេរីឬក៏ធាតប៉ិតមកពីណា5000ឆ្នាំហើយដល់ពេលអញ្ចឹងខ្ញុំកាលណាសមត្ថភាពចានឹកឃើញថាអូម្ចាស់ថ្លៃហើយគូអោយសង្វេកដល់ប្រជាពលរដ្ឋយើងណាវាអត់មានស្រុកណាស្រុកណៃប្រទេសណាដែលជួនលឿនលបៃគេដើរទូលឆ្អឹងដោយស្រុកយើងហើយគេអោយទូលឆ្អឹងអីក៏អោយទៅយោមអោយបានិតទៅទូលឆ្អឹងបពាក្យបរោះយើងទៅណាព្រះបាទជ័យវរ្ម័នទី7ណាព្រះបាទសូរ្យវរ្ម័នទី2ព្រះបាទជ័យវរ្ម័នទី2ព្រះបាទអត្យាទឹតឆាវរ្ម័នហាសាវរ្ម័នហ្នឹងគឺជាអ្នកមានគុណរបស់យើងណាជាអ្នកកសាងអង្គរកសាងប្រាសាទនានា
អ្នកមានគុណញាតិញោមយល់អ្នកមានគុណទេអ្នកដែលធ្វើនៅឧបការៈមកដល់យើងនោះហៅថាអ្នកមានគុណហើយជួបព្រះអរហន្តអង្គមួយណាបាត់ខ្លួននៅជើងភ្នំហើយម្លាយញោមឯនោះគ្នាតរោដដឃើញឆ្អឹងឯណាយកមកទូលថាឆ្អឹងព្រះអរហន្តទៀតហើយហនតគាត់នឹងបានធ្វើគុណនៅលើយើងតិចអីអត់មិននិយាយភាសានឹងញាតិញោមគិតពិចារណាខ្លួនឯងតិចខ្លាំងតិចពេលដែលញាតិញោមស្ដាប់ទៅអាចខឹងតិចខឹងសិនទៅខឹងទៅខ្ញុំយូរទេយើងតិចតិចងាប់ចែកផ្លូវគ្នាអស់ចែកឋានគ្នាអស់ហើយពេលដែលញាតិញោមស្វែងយល់ពីអ្វីដែលជារបស់យើងយើងឲ្យតម្លៃឧទាហរណ៍ថាញោមគេនិយាយពីអង្គរវត្តខ្ញុំដឹងកសាងនៅឆ្នាំនេះឆ្នាំនោះមានស្អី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 ដោយព្រះជាអង្គណានិយាយពីបាយ័នខ្ញុំដឹងនិយាយពីព្រះខានខ្ញុំដឹងនិយាយពីអ្នកពួនខ្ញុំដឹងនិយាយពីតាព្រំតាកែវតាសោមខ្ញុំដឹងបន្ទាយក្ដីបន្ទាយស្រីបន្ទាយសំរែខ្ញុំដឹងកោះគេព្រះវិហារខ្ញុំដឹងរបស់នឹងវាថ្លៃពេកគួរតែដឹងណាគួរតែដឹងអានឹងគុណភាពល្មមល្មមណាគុណភាពល្មមល្មមរបស់នឹងថ្លៃណាណែព្រះវិហារទាំងមូលថ្លៃណាកោះគេទាំងមូលថ្លៃណាប្រាសាទអ្នកពួនប្រាសាទព្រះខានបន្ទាយស្រីបន្ទាយសំរែបន្ទាយក្ដីថ្លៃណាមានតម្លៃណាចុះហេតុអីបានញោមមិនដឹងញោមមួយចំនួនសួរផ្សានទេក្ដីក៏មិនដឹងទេបន្ទាយសំរែក៏មិនដឹងដែរប៉ុន្តែបើសួរតែភ្នំកិច្ចកូតក៏ដឹងសួរវត្តជាតិតពុនក៏ដឹងកណាទៅនងកណាទៅនងសួរនគររាជគ្រឹះ5000ឆ្នាំមុននោះក៏ដឹងដែរកណាទៅនងដែរដោយសារអាយដលរបស់គាត់នាំទៅញាតិញោមសូមញាតិញោមងាក់មួយជាហ៊ានថយក្រោយមួយជាហ៊ានសម្លឹងសញ្ជឹងគិតតរោមើលមុខអាយដលរបស់ញាតិញោមសាថ្មីសម្លឹងសញ្ជឹងគិតទៅមើលអ្នកប្រាជ្ញរបស់ញាតិញោមសាថ្មីហើយចុះអ្នកប្រាជ្ញអញអីក៏ខុសគេអញ្ចេះវៃប្រមូលតែលុយពីស្រុកខ្លួនឯងទៅឲ្យស្រុកគេប្រមូលតែមាសពីស្រុកខ្លួនឯងទៅឲ្យស្រុកគេហើយចុះមិនហេតុអីមកអ្នកប្រាជ្ញស្រុកគេចេះតរោវិធីសាសណាដើម្បីប្រមូលលុយបានពីស្រុកគេដើម្បីចូលមកស្រុកខ្លួនមកឧទាហរណ៍ដោយសង្ហបរិយអញ្ចឹងសង្កពូសង្ហបរិយជាកោះមួយដ៏តូចដែលត្រូវបានបដិសេធខ្លួនទៅពីម៉ាឡេស៊ីទៅម៉ាឡេស៊ីជាគ្រប់គ្រងមួយឆ្ងាយពេកវាខ្វះនេះខ្វះនោះសារតែអ្នកនេសាទអ្នកក្រីក្របលែងឲ្យអ្នកគ្រប់គ្រងបដិសេធរដ្ឋបាលឲ្យគេទៅដូចឆ្នាំ1960ជាងលីខ្វាន់យូចាប់ដើមធ្វើបដិវត្តសេដ្ឋកិច្ចលីខ្វាន់យូដើរមើលគេមើលឯងមើលប្រទេសនេះប្រទេសនោះប្រទេសណាដែលជឿនលឿនប្រទេសណាល្បីប្រទេសណាល្អតំរំយោហើយកែឆ្នៃយោខ្លួនឯងនៅសង្គពុអត់មានអីដែលអាចសឹងថាអត់មានអ្វីដែលឆ្នៃលុយចាញ់ពីក្នុងនឹងវាកើតចង់និយាយចឹងដាក់កំពង់ផែមកទំហឹងតន្លងអាគារមកទំហឹងទឹកប្រើប្រាស់មិនបានទេទិញទឹកពីម៉ាឡេស៊ីផងរីសៃខលវ៉ាធើយកទឹកដែលប្រើរួចហើយយកមកប្រើសាថ្មីផងត្រៀមត្រងទឹកភ្លៀងផងហើយនឹងឆ្នៃទឹកសមុទ្រទៅទៀតបង្កើតច្បាប់តន្លងសំបីតែផ្ទះសំណាក់ដេកមកយប $100ដុល្លារអីចឹងចឹងទៅសិតតែលុយតោពីក្រៅទាំងអស់នេះប្រាច់គេកូនប្រទេសប្រព័ន្ធហ្នឹងអត់មានធនធានធម្មជាតិអីដូចយើងទេប៉ុន្តែគេប្រមូលលុយចូលប្រទេសគេប្រមូលលុយពីក្រៅបានទៅចូលប្រទេសគេហើយធ្វើឲ្យប្រជាពលរដ្ឋគេមានសេដ្ឋកិច្ច high gas កពស់មែនទេនៅតំបន់អាស៊ីនេះកពស់ដាច់លេខហ្មងណានៅតំបន់អាស៊ីចតុទៅនេះដូចថៃដូចអីហ្នឹងកពស់លំដាប់សឹងថាលេខ2លេខ3ហ្នឹងប៉ុន្តែអាលេខ2លេខ3បានត្រឹមកន្ទុយរបស់សង្ហបុរីណាសង្ហបុរី10000ប្រហែល17000 16000ថៃដែលកពស់លេខ2លេខ3បានតែ7000ទេគេនោះ10000ហើយយើងនេះណ10000ក្នុងមួយឆ្នាំចា
នឹងគឺចំណុចដែលខ្ញុំកណ្ដាលសមាភិបចង់បញ្ជាក់ពីគុណភាពយេតាញាតិញោមយើងណាកន្លែងហ្នឹងថយក្រោយបន្តិចមករៀនសូត្រតាមដានប្រវត្តិសាស្ត្រខ្លួនឯងហើយមើលលោកកណាខ្លះដែលធ្វើប្រយោជន៍សម្រាប់ស្រុកយើងទៅងាប់ទៅក៏យើងសល់របស់ហ្នឹងវាស្រុកយើងទៅងាប់ទៅមាសទៅស្រុកគេបាត់ហើយបើដូនតាក៏កូនចៅយើងជំនាន់ក្រោយចង់បានមកវិញធ្វើម៉េចស្មានទៅសុំឌីបានមកវិញអីមិនបានទេប៉ុណ្ណឹងចុះអរគុណគណៈទេហើយជាបន្តទៅទៀតនេះយើងនឹងបើកប្រព័ន្ធទូរស័ព្ទដើម្បីទទួលប្រិយមិត្តតែបើសិនជាមិនទាន់មានទេខ្ញុំប្រកាសថាសូមបន្តពីការលើកឡើងរបស់បដិជនចុះនិយាយអំពីរឿងនៅក្នុងប្រទេសខ្មែរយើងណាដោយសារទីច្រើនឆ្នាំកន្លងមកយើងតែងតែឮការបកគោប្រកាសការផ្សព្វផ្សាយការអាហ្នឹងដូចថានិយាយសរសេរឬក៏ពណ៌នាអំពីប្រទេសដតីប្រទេសនៅឆ្ងាយឆ្ងាយពីយើងប្រទេសឥណ្ឌាប្រទេសចិនជាពិសេសឥណ្ឌាដោយសារទំនាក់ទំនងរវាងខ្មែរនិងឥណ្ឌាជាលក្ខណៈផ្លាស់ប្ដូរឬក៏បញ្ជ្រាបនៅវប្បធម៌និងសាសនាហ្នឹងមានតាំងពីអតីតកាលតាំងពីយូរលង់មកហើយឥឡូវសូមមុននឹងខ្ញុំបកណាបន្តនេះទទួលទូរស័ព្ទបងប្អូនមកខ្សែសិនកម្មវិធីពោជ័យជីវិតសូមជម្រាបសួរបាទសូមជម្រាបសួរបាទសូមជម្រាបសួរបាទគុំគុនចាស់លោកសុខដែរសាធុញោមណាទូយរស់អូបាទសក់បាទហ្នឹងហើយបាទហ្នឹងហើយដឹងបាទសក់អូចរស់បាទសូមអញ្ជើញអញ្ជើញចុះកណ្ដាលមានសំណួរមួយប្រគេនទៅគុណជួយដោះស្រាយកណ្ដាលតែឮធម្មកថាមួយចំនួនជាច្រើនលោកទេថាអ្នកមានសពថ្ងៃហ្នឹងមានដោយសារបុណ្យជាតិមុនមកទៀតទៀតបុណ្យជាតិមកតែក៏ទៅខ្ញុំកណ្ដាលកប់សកលដូចមានមួយចំនួនមានដោយអំពើទុច្ចរិតគេងប្រវាញ់បានអំពីពុកអលួយគ្រប់បែបរូបយ៉ាងដោយកັບព្រៃឈើកັບអីអានោះជាបុណ្យវិជាមុនដែរគុណតែនឹងឯងមកស្ដាប់ទួនណាញោមគណៈគណៈមានសំណួរមួយនឹងសូមព្រះអង្គជួយដកបកស្រាយមើលតែបើបុណ្យវិជាមុនមកបុគ្គលនឹងប្រព្រឹត្តអំពើចឹងថាជាបុណ្យដូចជាវាត្រូវតាមពុទ្ធកាសទេបាទបាទមានអីបន្ថែមទៀតទេពូបាទអត់ទេមានតែប៉ុណ្្នឹងឯងបាទសំណួរដឹកគុណចាប់បានទៅវិញគុំលាចាំរើនពូលាដឹងថាមានពេលដើម្បីបកស្រាយឬអត់ទេដឹកគុណទោះថាយើងនិយាយចូលអំពីរឿងខ្មែរយើងរឿងនេះតិចតែខ្ញុំកណាក៏ចង់បន្តទៅរឿងជុំវិញរឿងដែលធ្វើឲ្យយើងមានមោទនភាពហើយជាដឹកគុណនឹងຕົកឆ្លើយនៅពេលក្រោយចុះឬក៏បន្ទាប់ពីមកត្រឡប់មកពីសៀមរាបវិញចុះខ្ញុំកណាបានអាននៅអត្ថបទមួយដែលគេសរសេរអំពីការរកឃើញនៅសិលាចារឹកមួយដែលមានឈ្មោះថាសវណ្ណភូមិសិលាចារឹកហ្នឹងនៅក្នុងរាជរបស់ព្រះបាទឥសានវរ្ម័នទី1ឥសានវរ្ម័នទី1នៅក្នុងគ្រិស្តសករាជប្រហែលជា603ជាង633ឬអីទេនេះអត់សូវជាច្បាស់ឆ្នាំទេបាទនៅក្នុងសម័យនោះគឺជាសម័យចេនឡាជាសម័យចេនឡាសិលាចារឹកហ្នឹងគឺត្រូវបានគេរកឃើញនៅក្នុងវត្តមួយ
គេហៅថាវត្តបឹងតែមានពាក្យជាបល័យផងឈ្មោះបល័យតែគេហៅថាវត្តបឹងហ្នឹងនៅក្នុងស្រុកបសាតខេត្តកំពង់ស្ពឺទៅតែរកឃើញ2-3 ឆ្នាំមុនណាកាលពី2017រកឃើញទៅក៏លោកវងសធិរាដែលជាអ្នកមានដែលជាអ្នកឆ្លៀវឆ្លាតជាអ្នកចេះដឹងខាងសិលាចារឹកអសរថ្មឯហ្នឹងផៃជាសិលាចារឹកលោកជាអ្នកឯកទេសខាងហ្នឹងក៏ស្នើសុំមកបច្ចុប្បន្ននេះយកមកតម្កល់ទុកនៅក្នុងសារមន្ទីរជាតិគ្រាន់តែសិលាចារឹកមួយផ្ទាំងហ្នឹងអាចបកស្រាយឬក៏អាចដោះស្រាយនៅបញ្ហាមួយចំនួនចម្ងល់ឬក៏អាចកំបាំងនៅក្នុងប្រវត្តិសាស្ត្រហេតុអីពីមុនគេធ្លាប់បានជជែកគ្នាជាពិសេសនៅក្នុងសង្គមយើងនៅក្នុងសម័យសង្គមរាស្ត្រនិយមកាលនោះមានការជជែកពិភាក្សាគ្នាច្រើនណាស់រឿងសវណ្ណភូមិនោះលោកដល់ព្រះអង្គព្រះមហាបណ្ឌិតប៉ាងខាត់ព្រះអង្គសរសេរអត្ថបទមួយបោះពុំនៅក្នុងកម្ពុជាសូរិយាក្នុងឆ្នាំពុទ្ធសករាជ2500ហ្នឹងដែលយើងហៅថាពាក្យកណ្ដាលសាសនាបានសរសេរអត្ថបទមួយនិយាយអំពីប្រវត្តិពុទ្ធសាសនានៅក្នុងប្រទេសកម្ពុជានិយាយទៅដល់សតវត្សទី3នៃពុទ្ធសករាជពុទ្ធសតវត្សទី3ហ្នឹងចំនួនរបស់ស្ដេចអសោកឬដែលយើងហៅថាធម្មាសោកចំនួនហ្នឹងមានការបញ្ជូននៅសមណទូតចំនួន2អង្គចូលមកទឹកដីសវណ្ណភូមិសំណួររបស់គេនៅក្នុងហ្នឹងតើទឹកដីសវណ្ណភូមិគឺជាកន្លែងណាគឺជាកន្លែងណាខ្មែរយើងគិតថាខ្លួនឯងជាសវណ្ណភូមិដែរភូមិមាថាសវណ្ណភូមិអ្នកខ្លះថាអត់មានខ្មែរទេអញ្ចឹងណាប៉ុន្តែនៅពេលដែលការកោះកកាយរកឃើញនៅសាលាចរិកនេះបានបកស្រាយនៅអាចកំបាំងនឹងទាំងអស់ចម្ងល់ដែលមាននៅក្នុងប្រវត្តិសាស្ត្រហ្នឹងបានបង្ហាញច្បាស់ថាសវណ្ណភូមិខ្មែរយើងក៏ជាសវណ្ណភូមិដែរយើងហៅថាជាសវណ្ណភូមិនៅក្នុងជំនាន់ហ្នឹងដែរអញ្ចឹងសិលាចារឹកមួយផ្ទាំងតែវាមានតម្លៃណាក្នុងការបកស្រាយនៅអតីតកាលនៅរឿងដែលកប់បាត់ដែលគេយកមកជជែកគ្នាយកមកពិភាក្សាគ្នាឆ្លោះគ្នាទៅទៀតអារឿងថាសវណ្ណភូមិមិនសវណ្ណភូមិកន្លែងណាឬក៏កន្លែងនេះឬក៏កន្លែងនោះណាក្នុងចំណោមអ្នកប្រាជ្ញហ្នឹងក៏ឆ្លោះគ្នាទៅទៀតពីព្រោះមនុស្សឲ្យនៅយោបល់មតិនឹងការយល់ឃើញខុសគ្នាអ្នកខ្លះថាកន្លែងហ្នឹងគេហៅសវណ្ណភូមិដែរអ្នកខ្លះថាអត់ទេចឹងសិលាចារឹកនេះពេលយកមកតម្កល់ទុកទៅមានអ្នកខ្លះក៏ចាប់អារម្មណ៍ទៅប៉ុន្តែមានមនុស្សជាច្រើនមិនសូវជាខ្វាយខ្វល់ទេមិនសូវគិតឃើញតម្លៃទេដោយសារតែយើងវាអត់ដឹងយើងអត់ដឹងថារបស់ហ្នឹងវាមានតម្លៃយ៉ាងម៉េចទេអញ្ចឹងយើងចាត់ទុកថាវាជារបស់ធម្មតាមួយបើសិនគេឲ្យទៅទទួលសិលាចារឹកហ្នឹងឬក៏ឲ្យទៅមើលអត់ទេតែបើសិនជាទួកូរ៉េមកឬក៏យាយសក់កូវីមកពីថៃមកគេអាចទៅមើលទៅទទួលដោយសារតែបេះដូងរបស់គាត់ហ្នឹងវាជាប់អាការចងចាំរបស់គាត់អាការពេញនិយមរបស់គាត់ហ្នឹងចំពោះយាយសក់កូវីហ្នឹងវាខ្លាំងជាងសិលាចារឹកដែលមានតម្លៃជាប្រវត្តិសាស្ត្រនៅក្នុងសង្គមយើងអាហ្នឹងប្រទេសយើងគឺវាបែបហ្នឹងដូច្នេះការធ្វើឲ្យមនុស្សដែលមានចិត្តតូតនឬក៏មានមនោសញ្ចេតនាឬក៏បេះដូងដកជាមួយនឹងអវ័យដែលជារបស់យើងលុះណាតែមានការខិតខំប្រឹងប្រែងបច្ចុប្បន្ននេះយើងបាត់បង់អស់ច្រើនណាទី1អ្នកប្រាជ្ញទី2ឯកសារដែលបោះពុំផ្សេងផ្សេងសំបីទៅបាត់ចម្រៀងរបស់សិនស៊ីសមុទ្រមកដល់បច្ចុប្បន្ននេះ
មិនទាន់ត្រូវបានគេរកឃើញអស់ហើយហើយគេសន្និដ្ឋានថានឹងមានការបាត់បង់ច្រើនចម្រៀងរបស់ស៊ិនស៊ីសមុទ្រហ្នឹងដោយសារតែសម័យខ្មែរក្រហមសម័យប៉ុលពតហ្នឹងបានបំផ្លាញអស់ច្រើនគេយកបច្ចេកញអាឌីសហ្នឹងទៅក្រៅវាអត់ទាន់នោះសម័យសាធារណរដ្ឋអញ្ចឹងបានបំផ្លាញនៅក្នុងស្រុកហ្នឹងច្រើនបើសិនជាសល់ទាំងអស់ហ្នឹងយើងនឹងមានបទចម្រៀងដែលវាច្រើនជាងហ្នឹងមានរសជាតិបែបផែនមានស្អីស្អីហ្នឹងវាច្រើនវាសម្បូរបែបជាងហ្នឹងប៉ុន្តែជាអកុសលនៅក្នុងប្រវត្តិសាស្ត្រហ្នឹងគឺត្រូវបានបំផ្លាញរឿងសិលាចារឹកនេះខ្ញុំបកណ្ណាហេតុអីបានជាលើកនៅរឿងនឹងមួយចង់ភ្ជាប់ជាមួយនឹងការលើកឡើងរបស់បដិជ្ជគុណគឺគ្រាន់តែមានបំណងចង់បំផុសឲ្យយើងទៅចាប់អារម្មណ៍នៅអ្វីដែលជារបស់យើងមិនថាសិលាចារឹកនិយាយអំពីឈ្មោះសវណ្ណភូមិឬក៏សិលាចារឹកលេខ0សិលាចារឹកលេខ0ហ្នឹងមានដែលត្រូវបានសរសេរត្រូវបានសរសេរនៅក្នុងសតវត្សរ៍ទី7ឆ្នាំ600ជាងដែរតែក្រោយសិលាចារឹកសវណ្ណភូមិហ្នឹងប្រមាណឆ្នាំទេប្រហែលជាប្រមាណឆ្នាំទេតែនៅក្នុងសតវត្សរ៍ជាមួយគ្នាហ្នឹងក្នុងសម័យចេនឡាពាក្យសិលាចារឹកលេខ0ហ្នឹងក៏ត្រូវមានក៏មានអ្នកដែលសិក្សាស្រាវជ្រាវពួកបរទេសដែលគាត់មកសិក្សាសិលាចារឹកហ្នឹងបច្ចុប្បន្នមានគេយកមកតម្កល់ទុកនៅក្នុងសារមន្ទីរជាតិដែលមានអក្សរកាត់ថា K127 K127យើងហៅ127ហ្នឹងបច្ចុប្បន្នមាននៅទីហ្នឹងហើយមានអ្នកដែលគេសិក្សាគេស្រាវជ្រាវអំពីប្រវត្តិនៃលេខ0ហ្នឹងច្រើនណាស់គេទៅសិក្សានៅឥណ្ឌាអត់ឃើញមានទេលេខ0ណានៅរ៉ូម៉ាំងនៅអីអត់មានទេអស់និយាយទៅនៅក្នុងពិភពលោកដែលជាសិលាចារឹកឬក៏ឯកសារជាផុសតាំងសម្រាប់បញ្ជាក់ថាមានលេខ0មុនគេហ្នឹងមិនទាន់មានប្រទេសណាមានមុនខ្មែរយើងទេប្រទេសយើងរហូតដល់អ្នកខ្លះគាត់សន្និដ្ឋានថាតិចដូនតាខ្មែរជាអ្នកបង្កើតលេខ0មុនគេទៅតែបច្ចុប្បន្នយើងប្រើលេខ0នៅទូទាំងពិភពលោកណាអ្នកខ្លះគាត់ចោទជាសំណួរគាត់ថាតិចដូនតាខ្មែរយើងជាអ្នកដែលបង្កើតលេខ0មុនគេទៅពីមុនអត់មានលេខ0គេប្រើមិនយើងមើលលេខរ៉ូម៉ាំងមានលេខ0មកពីណាលេខ1ទៅដូចអក្សរ A អញ្ចឹងណាលេខ2ទៅ I 2ដងទៅលេខ3ទៅដូច I នឹង3ដងទៅដល់ពេលលេខ4ទៅកណាអក្សរ V ទៅដល់ពេលលេខ5ទៅបូកតាមនឹងទៀតតែអត់មានទេដល់ពេលលេខ10ហ្នឹងអក្សរ X តែម្ដងអញ្ចឹងណាមានតែបូកបន្ថែមដកបន្ថយដើម្បីបាន10ឬក៏បាន9អញ្ចឹងតែខ្មែរយើងបានបង្កើតលេខ0នឹង1ដែលវាមានប្រយោជន៍នៅក្នុងវិស័យស្ថាបត្យកម្មដោយសារអីពីព្រោះខ្មែរយើងប្រើច្រើននៅក្នុងស្ថាបត្យកម្មយើងកសាងប្រាសាទបើជាជាង1000ប្រាសាទដែលគេរកឃើញឬក៏សន្និដ្ឋានតែអាចនឹងមានលើសពីព្រោះប្រាសាទមួយចំនួនកប់នៅតាមព្រៃភ្នំដែលគេរកមិនទាន់ឃើញអស់ឧទាហរណ៍ដូចជានៅភ្នំកូលែនយើងអត់ទាន់រកអស់ហ្នឹងណាភ្នំកូលែនដោយសារភ្នំកូលែននៅជាភ្នំមួយដ៏ធំហើយមានក៏មានអាចកំបាំងច្រើនដែរនៅទីនោះអញ្ចឹងគេរកអត់ទាន់ឃើញអស់ទេតែជាការសន្និដ្ឋានគេថាជាង1800ប្រាសាទតែប្រហែលជានៅមានប្រាសាទច្រើនទៀតដែលកប់បាត់ឬក៏វិនាសកម្មដោយសារតែសង្គ្រាមឬក៏ការបំផ្លិចបំផ្លាញរបស់បច្ចាមិត្តរបស់សត្រូវឬក៏របស់អ្នកមួយចំនួនដែលគាត់កាប់គាស់ថ្មហ្នឹងដើម្បីយកមាសឬក៏វត្ថុមានតម្លៃផ្សេងផ្សេងប្រទេសខ្មែរយើងដល់ឋានៈហ្នឹងដល់ឋានៈប្រជាពលរដ្ឋខ្លះដែលមិនយល់តម្លៃសម្បត្តិបេតិកភណ្ឌវប្បធម៌សម្បត្តិរបស់ជាតិគាត់សុខចិត្ត
ដូចដើម្បីផលប្រយោជន៍របស់គាត់ក៏សុកចិត្តទៅគាស់ទៅដាប់ទៅជីកថ្មរំលើងថ្មហ្នឹងដើម្បីស្វែងរកមាសដែលមិនដឹងថាមាសហ្នឹងនៅកន្លែងណាមិនដឹងថាពេជ្រនៅកន្លែងណាឬក៏វត្ថុមានតម្លៃនៅកន្លែងណាទេតែគាត់ចេះតែធ្វើទៅដើម្បីផលប្រយោជន៍របស់គាត់មនុស្សដែលអាចធ្វើរឿងនេះបានដែលអាចធ្វើអញ្ចឹងបានដោយសារតែគាត់មិនយល់អំពីតម្លៃនៃសម្បត្តិបេតិកភណ្ឌសម្បត្តិវប្បធម៌របស់ជាតិសម្បត្តិវប្បធម៌របស់ជាតិមួយយើងមើលឧទាហរណ៍ដូចជាឆឺចមួយនៅក្នុងប្រទេសបារាំងដែលឆេះថ្មីថ្មីកាលពីឆ្នាំ2019គ្រាន់តែឆឺចនឹងគ្រាន់តែឆេះមនុស្សនៅទូទាំងពិភពលោកគ្រាន់តែឧបត្ថម្ភលុយនឹងរាប់សិបលានដុល្លារដើម្បីដែលជាការរួមចំណាយចង់កសាងឬក៏ធ្វើអ្វីកុំឲ្យថាវាបាត់បង់ទៅហើយតែវាឆេះរួចហើយប៉ុន្តែគេចង់ស្ដារឡើងវិញឬក៏ធ្វើជាអាគារឬក៏ជួសជុលអីហ្នឹងដោយបរិច្ចាគនៅលុយរាប់សិបលានដុល្លារដើម្បីទៅធ្វើរបស់ដែលបាត់បង់ហ្នឹងមកវិញប៉ុន្តែចំពោះខ្មែរយើងវាបាត់បង់ទៅស្រស់ស្រស់នៅក្នុងប្រវត្តិសាស្ត្រអ្នកខ្លះទៅកាប់រូបទៅនិយាយថាទៅកាត់កករូបទេវៈឬក៏រូបស្អីស្អីព្រះវិស្ណុព្រះនរាយណ៍ព្រះសិវៈឬក៏ព្រះពុទ្ធរូបអីជាដើមហ្នឹងយកទៅដោះដូរយកទៅលក់ទៅឲ្យប្រទេសជិតខាងប៉ុន្តែក្រោយមកមានការចរចាគ្នារវាងទូតខ្មែរយើងរដ្ឋាភិបាលខ្មែរជាមួយនឹងប្រទេសខ្លះដូចជាថៃអីជាដើមក៏យើងបាននៅរូបចម្លាក់ឬក៏បដិមាមួយចំនួនត្រឡប់មកវិញតែភាគច្រើនហ្នឹងវាបាត់បង់ទៅហើយសូម្បីតែរូបរបស់ព្រះបាទជ័យមន្តី7ដែលរូបដែលនៅស្អាតជាងគេដែលគេដែលយើងធ្លាប់តែឃើញរូបដែលស្អាតជាងគេណាតែក្បត់ពហុបាត់បោះហ្នឹងបច្ចុប្បន្នហ្នឹងនៅក្នុងសារាមទី1នៅប្រទេសបារាំងហើយរូបដែលមិនសូវស្អាតហ្នឹងនៅប្រទេសខ្មែរយើងតែក្រោយមកថ្មីថ្មីនេះទៀតគេទើបតែរកឃើញធ្វើកំណាយទៅបានរកឃើញនៅបំណែកបែកបាក់នៃបោះហ្នឹងណាបំណែកបែកបាក់នៃបោះអាការរកឃើញហ្នឹងក៏បានបកស្រាយនៅចម្ងល់ឬក៏បញ្ហាដែលចោទសួរជាច្រើនឆ្នាំនៅក្នុងចំណោមពួកអ្នកប្រាជ្ញឬក៏អ្នកប្រវត្តិសាស្ត្រអ្នកបុរាណវិទូហ្នឹងជាយូរមកហើយដែលវាបានដោះស្រាយចម្ងល់ដែរអញ្ចឹងដូចខ្ញុំបកណាដូចជារៀងវែងបន្តិចហើយភ្ជាប់ជាមួយនឹងដូចគុណប៉ុន្តែមុននឹងបញ្ចប់គ្រាន់តែចង់បញ្ជាក់សម្រាប់ប្រជាពលរដ្ឋឬក៏សម្រាប់បងប្អូនថារបស់មួយដែលយើងអាចស្រឡាញ់លុះណាតែយើងយល់ដឹងអំពីរបស់ហ្នឹងដូចជារបាំយើងមើលនៅក្នុងរបាំរបស់យើងឬក៏លខោនខោលមើលកាយវិការឬក៏ស្អីផ្សេងផ្សេងយើងមើលទៅមានលក្ខណៈឥតខ្ចោះលក្ខណៈឥតខ្ចោះលក្ខណៈរស់រវើកហើយប្រកបទៅដោយអត្តន័យដែលពួកបរទេសមើលទៅឃើញតម្លៃខ្លាំងណាស់ពីព្រោះអីបានជាវាមើលទៅឃើញតម្លៃពីព្រោះចំណេះដឹងរបស់វាកម្រិតរបស់វាវាធ្វើឲ្យវានឹងមើលឃើញរបស់ហ្នឹងទៅតាមតម្លៃនៃរបស់ហ្នឹងតែសម្រាប់យើងមនុស្សធម្មតាដូចជាស្វាដែលគេយកពេជ្រឬក៏យកមាសយកទៅដាក់ហ្នឹងឲ្យទៅឃើញតម្លៃនៃមាសយកស្វាទៅឲ្យតម្លៃមាសវាអត់ឲ្យទេអត់បានស្មើនឹងផ្លែជែកមួយផ្លែទេសម្រាប់ស្វាណាបាទហើយខ្ញុំបកណារឿងវែងតិចសុំប្រកេនទៅព្រះអង្គតែម្ដងទៅហើយព្រះអង្គសុំនិមន្តបញ្ចប់កម្មវិធីតែម្ដងទៀតណែអរគុណតាមពិតទៅចង់ឲ្យបាទសុអែងបញ្ចប់ដែរតានឹកឃើញមកលើកឡើងវែងមែនទែនថ្ងៃនេះហើយមិនជាវែងមែនទែនទេទីរលដងមួយម៉ោងដាច់ហ្នឹងគាត់ថាគួសំប៉ុណ្ណឹងហើយតេតងនឹងសំណួរបាទសក់រស់ថានឹងឆ្លើយនៅថ្ងៃបន្ទាប់អាចថាថ្ងៃស្អែកដើមកម្មវិធីព្រោះស្អែកហ្នឹងខ្ញុំកាលណាស្មារតីធ្វើការផ្សាយផ្ទ
ផ្ទាល់ចាញ់ពីរាជធានីអង្គរណាទីក្រុងយសោធរវរៈវិញយើងណាហើយអញ្ចឹងប្រមាណរាត្រីខាងមុខនេះនឹងព្យាយាមធ្វើការបន្តផ្ទាល់មកពីនោះវិញហើយមានលោកដល់ទៅ4អង្គអញ្ចឹងអាចមានដៃគូដែរមិនឯកទេអញ្ចឹងសំណួរហ្នឹងចាំឆ្លើយនៅស្អែកណាហើយជាចុងក្រោយខ្ញុំកណ្ដាលសមត្ថភាពចង់ដាស់តឿនញាតិញោមម្ដាដែលមកវិញថាថយមួយចំហៀនគិតសំចឹងសំឡឹងមុខអាយដលរបស់ខ្លួនក៏ឡងមកថាបានធ្វើអ្វីខ្លះជាប្រយោជន៍សម្រាប់ស្រុកយើងហើយនឹងប្រមូលអ្វីខ្លះដែលមានតម្លៃមកពីស្រុកគេមកជួយស្រុកយើងហើយញាតិញោមស្វែងយល់តាមដានកម្មវិធីយើងខ្លះទៅដើម្បីយល់ដឹងពីពួកនឹងថាទម្រង់របស់ពួកគាត់បោកញាតិញោមដោយរបៀបណាទោះគាត់សម្ដែងធัวដែលញាតិញោមថាំងសម្ដែងតាមពុទ្ធភិក្ខុច្រើនក៏គាត់នៅតែនិយាយរឿងពុទ្ធប្រវត្តិនៅនិយាយរឿងភូមិសាស្ត្រនៅនិយាយរឿងប្រវត្តិសាស្ត្ររបស់ឥណ្ឌាអញ្ចឹងចងាយពីត្នេះទៅត្នោះប្រមាណមានបុកមានថ្លុកនេះបឹងនោះមានស្រះនេះស្ទឹងនេះស្ទឹងនោះភ្នំនេះភ្នំនោះហើយជាយើងខ្វះស្ទឹងអីខ្វះភ្នំអីភ្នំបាក់ខែងភ្នំកលែនមែនរបរពួតភ្នំក្រមភ្នំបោកភ្នំដៃមកកដោសាក់ភ្នំស្រួលបួលមិនទាន់ដឹងថាស្រុកយើងមានជួរភ្នំប្រមាណផងនោះអត់ដឹងទៅប្រាប់លេងលេងទៅមានជួរភ្នំដងរ៉ែហើយនឹងខាដាមុនមនថែនអីជួរភ្នំកវ៉ាញអត់ដឹងថាភ្នំយើងមានប្រមាណភ្នំណាខ្ពស់ជាងគេបើដឹងភ្នំស្រុកគេក៏ដឹងម៉េចដោយសារពួកនោះស្រឡាញ់តែស្រុកគេហើយពេលវេលាក៏អស់ហើយប្រគល់កម្មវិធីបាសអរគុណគណៈទៀតក៏ប៉ុន្តែចង់ឲ្យព្រះអង្គបញ្ចប់តែម្ដងតែព្រះអង្គមិនបញ្ចប់អញ្ចឹងមុននឹងបញ្ចប់ខ្ញុំបកកណាសូមប្រកាសលេខឧបត្ថម្ភកម្មវិធីមានប្រព័ន្ធទូរស័ព្ទចំនួន3ខ្សែទី1 095 2068និងខ្សែទី3 069ដែលមានលេខខាងចុងដូចគ្នាគឺ59 89និង29នៅពេលនេះខ្ញុំបកកណាខ្ញុំបាទមកវិស្នាជាអ្នកសម្របសម្រួលកម្មវិធីនិងបដិយគុណជាវាគ្មិនសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា